សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សាអំពីគោលការណ៍គ្រឹះរបស់ subject pronouns ដែលវាជាផ្នែកមួយដែលបងប្អូនត្រូវតែសិក្សាអំពីវាឲ្យបានច្បាស់លាស់ដើម្បីយកទៅបង្កើតប្រយោគផ្សេងៗទៀតបានយ៉ាងងាយស្រួល subject pronouns បើយើងប្រែជាអត្ថន័យភាសាខ្មែរគឺសព្វនាមប្រធាននៅពេលដែលយើងលើពាក្យថាសព្វនាមប្រធានគឺជាសព្វនាមមួយយ៉ាងដែលគេដាក់វានៅខាងមុខកិរិយាសព្ទហើយវាគឺជាសព្វនាមគោលនៅក្នុងភាសាអង់គ្លេសសព្វនាមប្រធានមានចំនួន7គឺមាន I you we they he she it អញ្ចឹងអ្នកទាំងអស់គ្នានៅពេលដែលលើពាក្យថា I you we they he she it វាគឺជា subject pronoun សព្វនាមប្រធានអញ្ចឹងថ្ងៃនេះបងប្អូនទាំងអស់គ្នានឹងត្រូវទៅដឹងឲ្យបានច្បាស់ថាតើសព្វនាមទាំងអស់ហ្នឹងតើវានៅក្នុងលក្ខខណ្ឌតួអង្គបរិសុទ្ធទីប៉ុន្មានបរិសុទ្ធទី1បរិសុទ្ធទី2ឬក៏បរិសុទ្ធទី3អញ្ចឹងនៅក្នុងសព្វនាមប្រធានគឺមានចំនួន3លក្ខណៈដែលបងប្អូនត្រូវដឹងគឺបរិសុទ្ធទី1បរិសុទ្ធទី2ហើយនិងបរិសុទ្ធទី3តើបរិសុទ្ធទី1យើងអាចសម្គាល់តាមរយៈអីបានហើយបរិសុទ្ធទី2យើងអាចសម្គាល់តាមរយៈអីបានតោះឥឡូវយើងចាប់ផ្ដើមចូលមកដល់សព្វនាមប្រធាន I អត្ថន័យជាភាសាខ្មែរគឺស្មើនឹងខ្ញុំនៅពេលដែល teacher និយាយពាក្យថា I ខ្ញុំនៅពេលដែលយើងនិយាយព័ត៌មានទាំងឡាយណាដែលមានពាក្យថា I គឺមានន័យថាយើងចង់ប្រាប់ព័ត៌មានខ្លួនឯងទៅកាន់អ្នកដទៃអ្វីក៏ដោយឲ្យតែបងប្អូនទាំងអស់គ្នាប្រាប់ព័ត៌មានខ្លួនឯងគេហៅថាជាបុរសទី1បុរសទី1គឺជាបុគ្គលដែលនិយាយអំពីខ្លួនឯងឥឡូវ teacher ឧទាហរណ៍ I am a student I am a student I am a student ខ្ញុំគឺជាសិស្សអញ្ចឹងមានន័យថាកំពុងតែប្រាប់ព័ត៌មានខ្លួនឯងទៅឲ្យអ្នកដទៃស្ដាប់អញ្ចឹងគឺជាបរិសុទ្ធទី1ឥឡូវឧទាហរណ៍មួយទៀត I like pizza I like pizza ខ្ញុំចូលចិត្ត pizza អញ្ចឹងប្រយោគទាំងពីរនេះគឺកំពុងតែបង្ហាញអំពីព័ត៌មានរបស់ខ្លួនឯងអញ្ចឹងគេហៅថាជាបរិសុទ្ធទី1អញ្ចឹង subject ដំបូងគេគឺ I គឺជាបរិសុទ្ធទី1ឯកវចនៈឯកវចនៈនោះគឺសម្គាល់ឲ្យបុគ្គលតែម្នាក់អញ្ចឹងកាលណាតែនិយាយពាក្យថាខ្ញុំគឺមានតែខ្លួនយើងម្នាក់ឯងទេតោះឥឡូវចូលមក subject បន្តទៀតគឺ subject you yes subject you នៅក្នុងអត្ថន័យភាសាខ្មែរគឺអ្នកនៅពេលដែលនិយាយអំពី subject you អ្នកទាំងអស់គ្នា subject you គឺលក្ខខណ្ឌរបស់វាគឺមានតែមួយទេវាគឺបរិសុទ្ធទី2បាទអញ្ចឹងបរិសុទ្ធទី2គឺមានតែ you តែមួយមុខ you ហ្នឹងគឺអ្នកនៅពេលដែលបងប្អូននិយាយពាក្យថាអ្នកតើបងប្អូននិយាយអំពីព័ត៌មានខ្លួនឯងឬមួយក៏បងប្អូននិយាយអំពីព័ត៌មានបុគ្គលដែលកំពុងតែឈរនៅពីមុខយើងបាទអញ្ចឹងបើបងប្អូនកំពុងតែនិយាយអំពីព័ត៌មានបុគ្គលដែលនៅឈរចំពោះមុខយើងនោះគឺជាបរិសុទ្ធទី2ឥឡូវចាំមើល teacher ឧទាហរណ៍ You are a doctor You are a doctor អ្នកគឺជាវេជ្ជបណ្ឌិតអញ្ចឹងវេជ្ជបណ្ឌិតនោះជាអ្នកណាគឺជាអ្នកហ្នឹងអ្នកណាគេអ្នកដែលកំពុងតែនិយាយអំជាមួយយើងឬមួយក៏អ្នកដែលកំពុងតែស្ដាប់យើងនិយាយអំពីព័ត៌មានរបស់ពួកគាត់មួយទៀត You play football You play football អ្នកលេងបាល់ទាត់អញ្ចឹងអ្នកលេងឬមួយខ្ញុំលេងឬមួយក៏អ្នកលេងបើអ្នកលេងមានន័យថាអ្នកម្នាក់នោះគឺគាត់កំពុងតែស្ដាប់ព័ត៌មានរបស់គាត់ខ្លួនឯងកំពុងតែឈរទល់មុខយើងជជែកជាមួយយើងបាទ
chẳng bộ rốt tí pí cứ chia bộ cô đại đáp po rồi miên đại dương thì ông pi cọt chẳng cứ chia bộ rốt tí pí tỏ ở lấy dương châu mà đo bộ rốt tí bảy dương nâng riêng ông pi pí we yes we à tao đấy chia phía sạc máy cứ dương rồi có phụ dương cái na tay này dễ bị thải dương rồi mua cái phụ dương cứ miên chủng đốn tích rồi mua cái tràn bạn chẳng cái na tay dương thì dễ dương rồi có phụ dương cứ miên chủng đốn tràn miên hay thay chủng đốn chắp pi láng làng từ hỏi con té nửa bên đại dương thì dễ thập bị dương ta po rồi miên từ cho bẩn trăng dương luôn ai đại nẹt cái bông tay này dễ đại tệ person mở cho mình chẳng bị luôn đây này cái bông tay này dễ rồi mua có prapo miền luôn ai đấy chẳng cứ chia bỏ tí mùi và chẳng cứ sần điên cho mùi đừng ai đấy còn tại ai và chả nát hơi vì nó cứ bỏ hút và chả nát hay ruộng tên bộ cô là nơi chung vinh dương đại chẳng ủi khó we are friends chẳng phụ dương cứ chia mất mật thẻ chẳng dương nè này dễ ẩm pí po miền khuôn anh prap kì we are friends phụ dương cứ chia mất mật thẻ okay one more we sing a song phụ dương chưa riêng bọt trùm riêng chẳng bọt trùm riêng nóត្រូវបានច្រៀងដោយពួកយើងអញ្ចឹងអ្នកណាគេគឺព័ត៌មានអំពីយើងខ្លួនឯងរួមជាមួយនឹងអ្នកដែលនៅជុំវិញខ្លួនរបស់យើងទាំងអស់គ្នាហ្នឹងអញ្ចឹងកាលណាតែប្រាប់ព័ត៌មានខ្លួនឯងគឺជាបរិបទទី1ប៉ុន្តែបរិបទទី1នេះគឺជាបរិបទទី1ពហុវចនៈដោយសារតែមានចំនួនច្រើនតោះឥឡូវយើងចូលពាក្យ they គឺពួកគេគឺមានចំនួនច្រើនកាលណាតែមានចំនួនច្រើនគឺគេហៅថាពហុវចនៈហើយនៅពេលដែលអ្នកទាំងអស់គ្នានិយាយពាក្យថាពួកគេតើអ្នកទាំងអស់គ្នាបានប្រាប់ព័ត៌មានខ្លួនឯងដែរឬទេតើអ្នកទាំងអស់គ្នាបាននិយាយទល់មុខដែរឬទេអត់ទេអញ្ចឹងអ្នកទាំងអស់គ្នាកំពុងតែនិយាយអំពីមនុស្សមួយក្រុមហើយដែលអ្នកទាំងអស់នោះនៅឆ្ងាយពីយើងដោយមិនបាននិយាយជាមួយយើងពួកគេកំពុងតែធ្វើសកម្មភាពអីផ្សេងអញ្ចឹងបុគ្គលដែលយើងនិយាយអំពីពួកគាត់គឺគេហៅថាបរិបទទី3ដែលភាគច្រើនយើងចំណាំតែនិយាយពាក្យថាបុគ្គលដែលត្រូវបានគេនិយាយអំពីបុគ្គលដែលត្រូវបានគេនិយាយដើមបាទអញ្ចឹងពាក្យថាពួកគេគឺជាបរិបទទី3ពហុវចនៈចឹងយើងទៅមើលឧទាហរណ៍ទាំងអស់គ្នា they are at home ពួកគេនៅឯផ្ទះអញ្ចឹងយើងអ្នកនិយាយហើយប៉ុន្តែយើងអត់បាននិយាយព័ត៌មានខ្លួនឯងហើយយើងអត់បាននិយាយជាមួយបុគ្គលទាំងអស់ដែលនៅនិយាយទល់មុខយើងទេអញ្ចឹងបុគ្គលពាក្យថាពួកគេនេះត្រូវបានធ្វើរឿងអីដោយឡែកផ្សេងមិនបាននៅចូលរួមនៅក្នុងស្ថានភាពនៅក្នុងការនិយាយនេះទេគឺជាបរិបទទី3ពហុវចនៈអញ្ចឹងពួកគេនៅឯផ្ទះឧទាហរណ៍មួយទៀតគឺ they run at the stadium ពួកគេរត់នៅឯពហុកីឡដ្ឋានអញ្ចឹងយើងនិយាយអំពីព័ត៌មានរបស់មនុស្សមួយក្រុមដែលបានរត់នៅពហុកីឡដ្ឋានអញ្ចឹងពួកគេត្រូវបានពួកយើងនិយាយដើមហើយអញ្ចឹងបុគ្គលទាំងឡាយណាដែលយើងនិយាយអំពីពួកគាត់គឺសុទ្ធតែជាបរិបទទី3ប៉ុន្តែបរិបទទី3នេះគឺជាបរិបទទី3ពហុវចនៈតោះឥឡូវយើងចូលមួយទៀតគឺ he ជាភាសាខ្មែរគឺគាត់នេះគឺសំដៅទៅលើមនុស្សម្នាក់ដែលជាមនុស្សប្រុសបាទអញ្ចឹងនៅពេលដែលយើងនិយាយពាក្យថា he គាត់តើគាត់នោះនិយាយអំពីព័ត៌មានខ្លួនឯងដែរអត់តើគាត់នឹងបានឈរទល់មុខនិយាយជាមួយយើងដែរឬទេអត់ទេអញ្ចឹងគាត់គឺជាមនុស្សម្នាក់ដែលគាត់ត្រូវបានគេនិយាយអំពីដូចយើងឆ្លងកាត់មិញហើយបុគ្គលដែលយើងនិយាយអំពីគឺជាបរិបទទី3បាទគាត់មានមនុស្សប្រមាណអ្នកពាក្យថាគាត់នេះគឺមានមនុស្សចំនួនតែមួយនាក់
បើមានចំនួនតែមួយនាក់គឺឯកវចនៈអញ្ចឹងយើងហៅថាបុរសទី3ឯកវចនៈលក្ខខណ្ឌនេះគឺពិសេសមែនតើបងប្អូនទាំងអស់គ្នាត្រូវតែចាំពាក្យ he នេះឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នា he is kind he is kind គាត់ចិត្តល្អអញ្ចឹងព័ត៌មាននេះគាត់ចិត្តល្អតើគាត់នឹងបានមកអង្គុយស្ដាប់ជាមួយយើងដែរទេតើគាត់បាននិយាយព័ត៌មានខ្លួនឯងទេអត់ទេគឺយើងនិយាយអំពីគាត់វិញទេអញ្ចឹង he is kind គាត់ចិត្តល្អអញ្ចឹង he គឺជាបុរសទី3ឯកវចនៈឥឡូវមើលឧទាហរណ៍មួយទៀត he cooks dinner he cooks dinner គាត់ចម្អិនអាហារពេលល្ងាចអញ្ចឹងគាត់គឺជាបុរសទី3ឯកវចនៈគាត់កំពុងតែចម្អិនគាត់ចម្អិនហ្នឹងប៉ុន្តែយើងនិយាយអំពីគាត់អាចថាលើកសរសើរគាត់ឬមួយក៏យ៉ាងម៉េចឥឡូវយើងចូលមួយទៀតគឺចូលម្ដង subject she មានន័យថានាងគឺជាមនុស្សស្រីម្នាក់បាទកាលណាតែនិយាយពាក្យថាមនុស្សម្នាក់គឺឯកវចនៈតើនាងបានមកចូលរួមនិយាយជាមួយយើងដែរទេតើនាងបាននិយាយព័ត៌មានខ្លួនឯងដែរទេអត់ទេអញ្ចឹងនាងគឺត្រូវបានយើងនិយាយអំពីនាងនោះអញ្ចឹងបើយើងនិយាយអំពីគាត់គឺជាបរិសុទ្ធទី3អញ្ចឹង she គឺជាបរិសុទ្ធទី3ឯកវចនៈឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នា she is beautiful she is beautiful នាងស្អាតមួយទៀត she drives a car she drives a car នាងបើកឡានអញ្ចឹងពាក្យថានាងស្អាតនាងបើកឡានតើនាងបាននិយាយព័ត៌មានហ្នឹងឲ្យខ្លួនឯងទេអត់ទេនាងបានចូលទល់មុខនិយាយជាមួយយើងទេអត់ទេនាងគឺធ្វើសកម្មភាពផ្សេងនៅឆ្ងាយពីយើងប៉ុន្តែយើងបាននិយាយពោលសម្ដៅទៅរកនាងអញ្ចឹងនាងត្រូវបានយើងនិយាយអំពីអញ្ចឹងនាងគឺជាបរិសុទ្ធទី3ឯកវចនៈបាទបន្តទៀតគឺចុងក្រោយគឺយើងសិក្សាអំពីពាក្យ it បាទអញ្ចឹង it មានន័យថា wear it មានន័យថា wear it យើងអាចប្រើជំនួសឲ្យសត្វ it យើងអាចប្រើជំនួសឲ្យវត្ថុបានប៉ុន្តែសត្វក៏ដោយវត្ថុក៏ដោយគឺសម្គាល់តែចំនួន1 it wear បាទអញ្ចឹង wear ចំនួន1គឺឯកវចនៈតើ it នោះបានមកនិយាយជាមួយយើងទេតើ it នោះបានរៀបរាប់ខ្លួនឯងទេអត់ទេអញ្ចឹង it ត្រូវបានយើងនិយាយអំពីកាលណាតែយើងនិយាយអំពីពួកវាគឺជាបរិសុទ្ធទី3តែ it នៅក្នុងនេះគឺជាបរិសុទ្ធទី3ឯកវចនៈឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នា it is long it is long វាវែងឥឡូវឧទាហរណ៍ដូចបន្ទាត់អញ្ចឹងបន្ទាត់វែងអញ្ចឹងបន្ទាត់នឹងបាននិយាយជាមួយយើងទេអត់ទេយើងនិយាយអំពីបន្ទាត់នោះអញ្ចឹងមានន័យយើងកំពុងតែនិយាយអំពីព័ត៌មានអ្វីមួយហើយនិយាយព័ត៌មានអំពីវត្ថុមួយហើយឬមួយក៏និយាយអំពីព័ត៌មានរបស់សត្វណាមួយក៏ដោយអញ្ចឹង it is long វាគឺវែងអញ្ចឹង it គឺជាបរិសុទ្ធទី3ឯកវចនៈឥឡូវឧទាហរណ៍មួយទៀត it has short wings it has short wing វាមានស្លាបខ្លីវាមានស្លាបខ្លីអញ្ចឹងយើងពោលសំដៅទៅរកសត្វមួយហ្នឹងគឺមានស្លាបខ្លីអញ្ចឹងអ្វីក៏ដោយឲ្យតែពោលសំដៅទៅរកវត្ថុឬមួយក៏សត្វណាមួយគឺជាបរិសុទ្ធទី3ឯកវចនៈអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាបានសិក្សាអំពី subject ចំនួន7គឺមាន I you we they he she it ឥឡូវយើងមកមើលទាំងអស់គ្នាថាតើយើងមើលលក្ខខណ្ឌយ៉ាងដូចម្ដេចដោយ teacher បានបង្ហាញខាងដើម I you we they he she it គឺវាមានចំនួន3ក្រុម subject ទាំង7ហ្នឹងគឺត្រូវបានគេបែងចែកជាបរិសុទ្ធទី1បរិសុទ្ធទី2ហើយនិងបរិសុទ្ធទី3នៅក្នុងនោះដែរ teacher ចាប់យកបរិសុទ្ធទី1ដាក់មួយក្រុមបរិសុទ្ធទី2ដាក់មួយក្រុមហើយបរិសុទ្ធទី3ដាក់មួយក្រុមអញ្ចឹង subject ក្រុមទី1គឺ I
we I មានន័យថាខ្ញុំ we ពួកយើង I ហើយនឹង we គឺសុទ្ធតែនិយាយព័ត៌មានអំពីខ្លួនឯងអញ្ចឹងបរិបទទី1គឺនិយាយអំពីព័ត៌មានខ្លួនឯងឥឡូវយើងមើលរូបភាពទី1នេះអញ្ចឹងព័ត៌មានទាំងអស់ហ្នឹងគឺចង្អុលបង្ហាញមករកខ្លួនឯងព័ត៌មានហ្នឹងគឺប្រាប់អំពីអ្វីដែលជាខ្លួនឯងទៅឲ្យអ្នកដទៃស្ដាប់ I គឺជាបរិបទទី1ឯកវចនៈដល់ពេល we មានចំនួនច្រើនបរិបទទី1ដែរប៉ុន្តែពហុវចនៈតោះឥឡូវទៅមើលពាក្យ you មានន័យថាអ្នកគឺជាបរិបទទី2យើងនិយាយពោលសំដៅទៅរកបុគ្គលដែលកំពុងតែនិយាយទល់មុខជាមួយយើងអញ្ចឹងកាលណាតែយើងនិយាយពោលសំដៅទៅរកបុគ្គលដែលមានសកម្មភាពនិយាយជាមួយយើងទល់មុខយើងហើយកំពុងតែស្ដាប់យើងនិយាយអំពីព័ត៌មានរបស់ពួកគាត់យើងហៅថាជាបរិបទទី2តោះឥឡូវចូលមកដល់ចុងក្រោយគឺបរិបទទី3បរិបទទី3មានចំនួន4គឺ they he she it they ពួកគេ he គាត់ she នាង it វាអញ្ចឹងនៅក្នុងចំណោមទាំង4នេះគឺមានពាក្យ they បរិបទទី3ប៉ុន្តែពហុវចនៈដោយសារតែ they មានន័យថាពួកគេមានចំនួនច្រើន he គាត់បរិបទទី3ឯកវចនៈ she នាងបរិបទទី3ឯកវចនៈ it បរិបទទី3ឯកវចនៈអញ្ចឹងនៅពេលដែលយើងនិយាយពាក្យថាបរិបទទី3ឯកវចនៈគឺយើងអាចសម្គាល់បានតាមរយៈយើងនិយាយព័ត៌មានអំពីពួកគេមិនបានចូលនៅក្នុងស្ថានភាពដែលយើងកំពុងតែនិយាយទេពួកគេមិនបានឈរនិយាយជាមួយយើងទេហើយយើងក៏អត់បានរាយរាប់អំពីព័ត៌មានខ្លួនឯងដែរអញ្ចឹងយើងនិយាយដើមគេឬមួយក៏យើងនិយាយអំពីព័ត៌មានរបស់ពួកគេទាំងអស់នោះអញ្ចឹងបរិបទទី1ទី2ហើយនិងទី3គឺចប់ត្រឹមប៉ុណ្ណេះអរគុណសម្រាប់ការតាមដានវីដេអូមួយនេះហើយបើសិនបើមានចម្ងល់អាច comment នៅក្រោមវីដេអូនេះបានអរគុណ Goodbye see you next video